បាទខ្ញុំបាទបាទមិនទិញស្មាតហ្វូនបាទថ្ងៃនេះខ្ញុំមានតម្លៃល្អជូនបងប្អូនបាទអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលត្រូវការកុំភ្លេចបាទបាទកំមង inbox យកផេកនៅលេខទូរស័ព្ទមួយណាដែលបងប្អូនចង់បានដាក់លេខទូរស័ព្ទនិងទីតាំងជាពិសេសបាទចង់បានម៉ូដែលណាមួយកុំភ្លេចបាទរួមទាំងអស់គ្នាបាទអញ្ចឹងលេខរៀងទី101បងប្អូនកុំភ្លេចបាទដាក់លេខទូរស័ព្ទចូលក្នុងប្រអប់សារបាទនេះគឺលេខរៀងទី101 A816 A818លក់ឲ្យតែ115ដុល្លារទេ111បាទ101និង102 64G បាទលក់ជូនបងតែ70ដុល្លារទេហើយនឹង103បងប្អូនបាទ103នេះបាទខ្ញុំបានលក់ជូនត្រឹមតែ48ដុល្លារទេបាទរੂរឡើងកុំភ្លេចបាទជួយជឿបាទទូរស័ព្ទហាងមិនតិចនឹង104បងប្អូនបាទលក់ជូនត្រឹមតែបាទ225ដុល្លារទេ 64G សេច plus 64G បាទនឹង105 A5 បាទ2016បាទលក់ជូនត្រឹមតែ62ដុល្លារ A5 16 RAM 2និង 16G នឹង iPhone បាទ 7 plus បងប្អូន 128G បាទចេះប្លែកខ្ញុំបានលក់ជូនត្រឹមតែ245ដុល្លារបាទរੂរាល់ណា 128G និងបងប្អូនយកកញ្ចប់យកតានេះ255ដុល្លារទេនឹង A7 2017បាទលក់ជូនត្រឹមតែ95ដុល្លារទេបាទ A7 17និង A8 បាទ2000បាទ A8 2000អត់ទៅ108 J5 2017លក់ជូនតែ57ដុល្លារទេ109ប្រភេទ G2 ស្ដាងស្អាតបាទលក់ជូនតែ36ដុល្លារតែប៉ុណ្ណោះនិង110បងប្អូន A6 2018ផ្ដល់ជូនត្រឹមតែបាទ85ដុល្លារទេបងប្អូននិង111 J7 2017ផ្ដល់ជូនត្រឹមតែបាទ75ដុល្លារនឹង112បងប្អូនលក់ជូនត្រឹមតែបាទ85ដុល្លារទេ A816លេខរៀងទី113លក់តែ75ទេ J6 2018 114លក់ជូនតែ57ដុល្លារទេ A7 2015ល្អមែនទែនតម្លៃនេះបាទនឹង iPhone X បងប្អូនបាទ 64G ផ្ដល់ជូនត្រឹមតែ390ដុល្លារមានឆ្នាំមានកាមមានស្គីនមានសំតនីស្អាត410ដុល្លារ iPhone X នេះនឹង LG បាទ G4 116លក់ជូនតែ45ដុល្លារទេបាទស្អាតខ្នងស្បែកនឹង117បងប្អូនបាទលក់ជូនត្រឹមតែ72ដុល្លារទេ A7 2016បាទនឹង118លក់ជូនឲ្យបងប្អូនត្រឹមតែ125បាទគឺ 64G iPhone 6 Plus នេះនឹង119បាទផ្ដល់ជូនត្រឹមតែ52ដុល្លារបាទ Q8 បាទសំទោស120បាទ J7 2019លក់ជូនតែ85ដុល្លារទេបាទ J7 2019លេខទី120និង121តម្លៃតែ49ដុល្លារបាទ J3 2017 122 Q6 បាទ40ដុល្លារតែសិតតែស្អាតស្អាតតែម្ដងនឹង123 A50S បាទផ្ដល់ជូនបងប្អូនត្រឹមតែបាទ235ដុល្លារ RAM 6 128G បាទនឹងប្រភេទបាទ Nova 3E ប្រអប់ស៊េរីមួយនេះបងប្អូន120ដុល្លារទេថ្ងៃនេះទៅចុះតម្លៃជូនបន្ថែមទៀតបាទប្រអប់បាទថ្ងៃរាល់ដង135ឯណោះនឹង125លក់តា160ដុល្លារទេ G7 បងប្អូនបាទស្អាតមែនទេនឹងចុងក្រោយបងអស់នេះគឺសំទោសបាទគឺ7 Plus ជា Black
$245.128 ជីស្អាតមែនតើមករកការជឿទូរស័ព្ទនៅហាងមួយបន្តិចកុំភ្លេចបាទដាក់លេខទូរស័ព្ទនៅក្នុង inbox នៅក្នុង comment វីដេអូនេះគឺមិនទទួលការបាទទទួលខុសត្រូវទេសម្រាប់អ្នកដាក់លេខទូរស័ព្ទនៅទីនេះសូមបងប្អូនមក hot skin នៅប្រដេណាត្រូវការដាក់ចូលក្នុងប្រអប់សារបាទនៅក្នុងប្រអប់សារហាងមួយបន្តិចជាពិសេសគឺដាក់លេខទូរស័ព្ទនៅទីតាំងខ្ញុំបាននឹងរៀបចំតំណែងទៅបងប្អូនវិញឬក៏កំងតាមក្នុង inbox ក៏បានដែរសម្រាប់លេខវេលុយចូលដាក់លេខវេលុយនៅក្នុងប្រអប់សារមកកុំហៅលេខកូដឲ្យគេសោះពីព្រោះឥឡូវមានលេខកូដក៏គេអាចដកបានដែរមិនបាច់ចាំបាច់លេខទូរស័ព្ទអ្នកដកទេបាទអញ្ចឹងគឺប្រភេទគេហៅថា Air 2 64G 16G Wi-Fi បាទលក់ជូនត្រឹមតែបានប្រមាណបាទ Air 2នេះលក់ជូនត្រឹមតែ$160ទេបាទ Wi-Fi និងប្រភេទបាទ Tab A នេះបាទខ្ញុំបានផ្ដល់ជូនបងប្អូនបាទត្រឹមតែបាទ125និងប្រភេទ iPad Pro 10.5 ប្រអប់ SIM បាទផ្ដល់ជូន Wi-Fi និងលក់ជូនតែ$460ទេបាទអញ្ចឹងខ្ញុំបានបាទមាញ់ទិញ smartphone ឆ្លៃបងប្អូនទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយអរគុណច្រើនសូមជម្រាបលាកុំភ្លេចទស្សនានៅវីដេអូថ្មី